ព័ត៌មានថ្មីចិត្តហើយបាទជាងនេះគឺជាកញ្ញាប៊ីរីយ៉ាងបាទជាតារាសម្ដែងដែលពីនេះគាត់បានបង្ហាញបាទចិញ្ចៀនដែលមានតម្លៃបាទគឺរាប់ពាន់ដុល្លារដែលគាត់បានពាក់បាទ4វងជាប់គ្នានៅដៃចង្អុលបាទជាងមិនដឹងជាគាត់បានចិត្តដល់ថ្ងៃបាទរៀបអភិភាយ៉ាងណាទេបាទរីរីទស្សនាស្ដាប់បងប្អូនគ្នាបាទជាងយើងបានស្គាល់ហើយកញ្ញាប៊ីរីយ៉ាងព្រមពេញអតីតតារាសម្ដែងសាច់សខ្ចីកញ្ញាប៊ីរីយ៉ាងបច្ចុប្បន្ននេះបានទទួលភាពកាក់កបយ៉ាងខ្លាំងនៅក្នុងមុខជំនួញរកស៊ីរបស់ខ្លួនជាពិសេសបាទកលែកមើលទៅមើលពីសម្រស់របស់តារាស្រីរូបនេះវិញក៏កាន់តែស្រស់ស្អាតឡើងពីមួយថ្ងៃទៅមួយថ្ងៃផងដែរបាទចឹងនេះគឺជារូបសម្បត្តិរបស់កញ្ញាប៊ីរីយ៉ាងបាទពិតជាស្រស់ស្អាតមែនទាំងទម្រង់មុខនិងបាទភ្នែកបាទមាត់ពិតជាស្រស់ស្អាតជាមួយនឹងសម្រស់ដ៏ទាក់ទាញនេះដែលធ្វើឲ្យមិត្តនារីខ្លះគឺច្រណែននឹងសម្រស់របស់នាងខ្លាំងមែនទែនមិនតែប៉ុណ្ណោះកញ្ញាគឺជាអ្នកមានទ្រព្យសម្បត្តិស្រាប់ដែលបានប្រើជីវិតរស់នៅប្រចាំថ្ងៃយ៉ាងអស្ចារ្យចេះស្ដែងគ្រឿងអលង្ការតុបតែងខ្លួនរបស់កញ្ញាប៊ីរីយ៉ាងក៏សម្បូរមិនខ្វះរហូតដល់នាងយកចិញ្ចៀនមានតម្លៃទៅដល់4វងធំធំមកពាក់លើម្រាមដៃតែមួយទៀតផងនេះបើតាមយោងការបង្ហោះរូបភាពមួយសញ្ញារបស់អតីតរាស្រីប៊ីនេះយ៉ាងបាននៅលើបណ្ដាញសង្គមរបស់ខ្លួនបាទចឹងយើងអាចទស្សនារូបភាពខាងក្រោមបាននេះគឺជាចិញ្ចៀនបាទពេជ្រដែលមានតម្លៃបាទថ្លៃគួរសមតែគាត់បានបង្ហោះអល់ចែកចាយលើបណ្ដាញសង្គមបាទតំណែងបាទជាពិសេសគឺ Facebook ដែលធ្វើឲ្យសារព័ត៌មានគឺមានការចុះផ្សាយព្រាតបាទជាមួយនឹងចិញ្ចៀនដល់ស្អាតស្អាតទាំង4គូបាទចឹងគាត់គឺជាកូនអ្នកមានផងដែរជាមួយនឹងរូបសម្បត្តិស្អាតស្អាតពោពេញទៅដោយសម្រស់គឺស្អាតមែនតែនបាទចឹងសូមបញ្ចប់រឿងនេះបាទចូលរួមមក Like Subscribe Share ដើម្បីទទួលបានព័ត៌មានអាប់ដេតរបស់កញ្ញាប៊ីរីយ៉ាងបន្ថែមទៀតបាទ